បាទរដ្ឋមន្ត្រីហ៊ុនសែនបន្តនេះគឺយើងខ្ញុំសូមអនុញ្ញាតជម្រាបជូនព័ត៌មានសំខាន់ៗបន្តទៅទៀតហើយព័ត៌មានដែលត្រូវជម្រាបជូននៅពេលនេះខ្ញុំលោកស្កាត់នឹងជម្រាបជូនបន្តបាទបាទប្រមុខរដ្ឋាភិបាលកម្ពុជាសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនគឺថាបានកំពុងតែរៀបចំដំណើរចាក់ចេញពីរាជធានីភ្នំពេញទៅកាន់ស្ពានអ្នកលឿងដែលបងប្អូនបានស្គាល់ច្បាស់ហើយជាមួយនឹងសម្តេចកិត្តិប្រធានមន្ត្រីហ៊ុនសែ
ពីប្រតិភិប្រសិទ្ធភាពផ្សេងផ្សេងទៀតបាទហើយការតបភ្ជាប់នេះគឺថាបន្ទាប់ពីសាងសង់បានជំនាញនេះជាចំពោះបន្តិចហ្នឹងអសន្តិចហ្នឹងអញ្ចឹងជានិមិត្តរូបថ្ងៃនេះគឺថាសម្ដេចនឹងធ្វើជាអធិបតីដើម្បីភ្ជាប់វាណាភ្ជាប់ឲ្យជិត ហើយនឹងអាចប្រកាសឲ្យបងប្អូនយើងនៅធ្វើចរាចរណ៍បដាបដាសិនបាទបាទអញ្ចឹងធូរមកកម្រិតធំ